ទីក្រុងបរាណល្បីល្បាញចំនួន5ដែលបានសំងំលាក់ខ្លួននៅក្រំផ្ទៃទឹកជាធម្មតាគេយល់ថាដំហគឺជាទីបង្កប់នៅអាថ៌កំបាំងជាច្រើនក៏ប៉ុន្តែតាមការពិតទៅនៅក្នុងបានសមុទ្រលើផែនដីយើងនេះវិញក៏បង្កប់នៅអាថ៌កំបាំងមិនចាញ់ទីដំហប៉ុន្មានដែរតើកាលពីរាប់ពាន់ឆ្នាំមុនមានរឿងអ្វីកើតឡើងចំពោះផែនដីបានជាបណ្ដាលឲ្យទីក្រុងបុរាណល្បីៗមួយចំនួនបែរជាលិចទៅក្រោមផ្ទៃទឹកទៅវិញជាបន្តសូមអញ្ជើញប្រិមិត្តទៅស្គាល់ប្រាសាទនិងទីក្រុងបុរាណចំនួន5ដែលបានសំងំខ្លួនពួនអាត្មានៅក្រោមផ្ទៃទឹកអស់រាប់រយឆ្នាំតោះតើមើលទាំងអស់គ្នាថាតើទីកន្លែងនោះមានអ្វីខ្លះកម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software EBZ Advisor ទី1ប្រាសាទអេជែនក្រិចត្រូវបានគេចាត់ទុកថាជាប្រទេសដែលមានអរិយធម៌ដ៏ចំណាស់មួយនៅក្នុងពិភពលោកនៅក្នុងនោះប្រជាជនក្រិចបរានបានកសាងប្រាសាទដ៏ល្បីល្បាញមួយដែលគេឲ្យឈ្មោះថាប្រាសាទអេជែនប្រាសាទដែលបានលេចចូលទៅក្នុងសមុទ្រមួយនេះត្រូវបានគេរកឃើញនៅម្ដុំកោះដេឡូសកាលពីឆ្នាំ2014ក្រៅពីសំណង់ប្រាសាទដ៏អាថ៌កំបាំងមួយនេះអ្នកស្រាវជ្រាវក៏បានរកឃើញរចនាសម្ព័ន្ធផ្សេងទៀតដែលមានរាងជាជញ្ជាំងនិងអាគារដែលគេមិនអាចកំណត់អត្តសញ្ញាណដែលរចនាសម្ព័ន្ធទាំងអស់នេះស្ថិតនៅលើផ្ទៃដីក្រោមសមុទ្រប្រមាណជា12ហិកតាយោងតាមអ្នកប្រវត្តិសាស្ត្រអេស៊ានគឺជាកំពង់ផែដ៏សំខាន់មួយកាលពី 4,500 ឆ្នាំមុនក្រុមអ្នកស្រាវជ្រាវជឿជាក់ថាប្រាសាទអេស៊ានដែលបានលេចចូលទៅក្នុងសមុទ្រនេះគឺស្ថិតនៅក្នុងទីក្រុងបុរាណមួយឈ្មោះថាខេនដែលត្រូវបានកសាងឡើងដោយប្រជាជនក្រិចបុរាណទី2ទីក្រុងបុរាណឃ្យូបែនទីក្រុងមួយនេះស្ថិតនៅត្រង់ទីតាំងភូមិសាស្ត្រដ៏អាថ៌កំបាំងមួយនៅលើផែនដីរបស់យើងគឺនៅត្រង់តំបន់ត្រីកោណបិសាចបឺមូដាកាលពីឆ្នាំ2001អ្នកវិទ្យាសាស្ត្របានប្រើផ្កាយរណប scan ទៅលើឆ្នេរសមុទ្រគុយបាហើយបានរកឃើញរចនាសម្ព័ន្ធសំណង់ដ៏អាថ៌កំបាំងមួយអ្នកវិទ្យាសាស្ត្រមួយចំនួនបានហៅសំណង់ទីក្រុងនេះថាទីក្រុងពីរ៉ាមីតរីឯអ្នកវិទ្យាសាស្ត្រមួយចំនួនទៀតយល់ថានេះគឺជាទីក្រុងដែលបានលិចកប់នៅក្រោមបាតសមុទ្រឬដែលគេហៅថា Atlantis ក៏ប៉ុន្តែការដែលសន្និដ្ឋានបានយ៉ាងរហ័សថានេះគឺជាទីក្រុង Atlantis ហាក់ដូចជាមិនសមហេតុផលនោះទេពីព្រោះថាទីក្រុង Atlantis មិនគួរមានទីតាំងនៅម្ដុំទ្វីបអាមេរិកខាងជើងឬក៏អាមេរិកខាងត្បូងនោះឡើយនិយាយទៅទីក្រុង Atlantis នេះបានមានមែនគួរតែស្ថិតនៅម្ដុំទ្វីបអឺរ៉ុបអណោះទេគូជំរាបផងដែរថាបើទោះបីជាមានការស្រាវជ្រាវជាបន្តបន្ទាប់ចំពោះទីតាំងមួយនេះក៏ប៉ុន្តែទីក្រុងបុរាណឃ្យូបែននេះនៅតែបន្តលាក់អាថ៌កំបាំងជាច្រើនដែលអ្នកវិទ្យាសាស្ត្រមិនទាន់អាចស្រាវជ្រាវទី3ទីក្រុងបុរាណអេលិកសង់ត្រីជាទូទៅអ្វីៗដែលពាក់ព័ន្ធជាមួយនឹងអរិយធម៌អេស៊ីបគឺជាអាថ៌កំបាំងដែលពិបាកស្រាវជ្រាវបំផុតសម្រាប់អ្នកវិទ្យាសាស្ត្រអេលិកសង់ត្រីគឺជាទីក្រុងបុរាណរបស់ប្រទេសអេស៊ីបដែលគ្រប់គ្រងដោយអធិរាជចុងក្រោយរបស់អេស៊ីបដែលមានព្រះនាមថាក្លេអូផេត្រាទី7អេលិកសង់ត្រីគឺជាទីក្រុងបុរាណដែលលិចក្រោមទឹកមួយរក្សារូបរាងរបស់ខ្លួនបានយ៉ាងល្អបើប្រៀបធៀបជាមួយនឹងទីក្រុងលិចក្រោមទឹកផ្សេងៗទៀតតាមការស្រាវជ្រាវទីក្រុងនេះបានលិចចូលទៅក្រោមទឹកដោយសារតែព្យុះស៊ូណាមីនិងកត្តារញ្ជួយដីលាក់ខ្លួននៅក្រោមបាតសមុទ្រប្រមាណជា1600ឆ្នាំ
ទីក្រុងនេះត្រូវបានគេរកឃើញឡើងវិញកាលពីឆ្នាំ1988នៅក្នុងពេលបច្ចុប្បន្ននេះអ្នកវិទ្យាសាស្ត្រកំពុងតែរកឃើញវត្ថុបុរាណនានាគួរភ្ញាក់ផ្អើលនៅក្នុងទីក្រុងមួយនេះបើគេប្រៀបធៀបអំពីរចនាសម្ព័ន្ធនិងសម្រាប់ទីក្រុងអេឡិចសាន់ត្រីចុះលំដាប់ថ្នាក់ទី2បន្ទាប់ពីទីក្រុងរ៉ូមដែលបច្ចុប្បន្ននេះទីក្រុងរ៉ូមស្ថិតនៅក្នុងប្រទេសអ៊ីតាលីទី4ប្រាសាទបុរាណដែលលិចនៅក្រំបឹងទីទីខាខាបឹងទីទីខាខាស្ថិតនៅក្នុងជួរភ្នំអង្គរវាងប្រទេសប៊ូឡូវីនិងប្រទេសប៉េរូវាគឺជាបឹងទឹកសាបដែលធំជាងគេបំផុតស្ថិតនៅទ្វីបអាមេរិកខាងត្បូងនៅត្រង់ទីតាំងបឹងនេះត្រូវបានគេចាត់ទុកថាជាចំណុចចាប់ផ្ដើមនៃអរិយធម៌បុរាណជាច្រើននៃប្រទេសប៉េរូដែលរួមមានអរិយធម៌ពុរកាអរិយធម៌ទីវ៉ាណាកសនិងអរិយធម៌អង្កាគឺអរិយធម៌ទាំងអស់នេះហើយដែលបានបន្សល់ទុកប្រាសាទយ៉ាងអាថ៌កំបាំងស្ថិតនៅក្រោមទឹកសពថ្ងៃនេះហើយប្រាសាទនេះមានអាយុកាលចន្លោះពី1000ទៅ1500ឆ្នាំមុនប្រាសាទបុរាណនេះត្រូវបានគេរកឃើញកាលពីឆ្នាំ2000ហើយមានទំហំធំប៉ុន្តែលានបាល់ទាត់ប្រហែលជា2កន្លងទៅអ្នកស្រាវជ្រាវប្រហែលជាជាង200នាក់បានមុជទឹកដើម្បីទៅស្រាវជ្រាវអំពីប្រាសាទមួយនេះហើយពួកគេបានរកឃើញផ្លូវវែងរៀបស្មើសម្រាប់ដាំដំណាំនិងជញ្ជាំងប្រាសាទដែលមានបណ្ដោយប្រវែងជា800ម៉ែត្រនៅខាងក្រោមបឹងទី5ភូមិក្រោមទឹកអាថេលយ៉ាំនៅប្រទេសអ៊ីស្រាអែលអាថេលយ៉ាំគឺជាភូមិបុរាណមួយកាលពីសម័យនេអូលីស៊ីកដែលមានទីតាំងស្ថិតនៅក្នុងសមុទ្រមេឌីទែរ៉ាណេក្បែរតំបន់ហៃហ្វានៃប្រទេសអ៊ីស្រាអែលភូមិនេះមានអាយុកាលចន្លោះពី6600ឆ្នាំទៅ6300ឆ្នាំមុនគ្រិស្តសករាជយោងតាមអ្នកស្រាវជ្រាវភូមិបុរាណមួយនេះបានកប់ចូលទៅក្នុងសមុទ្រដោយសារតែរញ្ជួយដីបង្កើតជារលកស៊ូណាមីភូមិបុរាណមួយនេះត្រូវបានរកឃើញកាលពីឆ្នាំ1984ដោយអ្នកបរាវិជាសិក្សាអំពីសមុទ្រដែលមានឈ្មោះថាអ៊ីហ៊ូតកាលីលីនៅក្នុងការសិក្សាស្រាវជ្រាវទៅលើភូមិលិចទឹកមួយនេះគេបានរកឃើញទីកន្លែងសំខាន់ៗដូចជារកឃើញផ្ទះមនុស្សកន្លែងបញ្ចុះសពនិងសំណង់ជាច្រើនទៀតការរកឃើញដ៏សំខាន់បំផុតនោះគឺការរកឃើញក្រុងឆ្អឹងរបស់មនុស្សហើយក្រុងឆ្អឹងទាំងអស់នោះទៀតសោតមានចំនួនសរុបប្រហែលជា65ក្រុងឆ្អឹងតាមការសិក្សាទៅលើក្រុងឆ្អឹងទាំងអស់នោះអ្នកវិទ្យាសាស្ត្របានរកឃើញថាពួកគេស្លាប់ដោយសារតែជំងឺរបេងដែលនេះបានធ្វើឲ្យអ្នកស្រាវជ្រាវជឿថាករណីជំងឺរបេងដែលមាននៅក្នុងភូមិលិចទឹកមួយនេះគឺជាករណីជំងឺរបេងដំបូងបំផុតដែលគេបានរកឃើញនៅក្នុងប្រវត្តិសាស្ត្រជាក្បាលនឹង software ដែលហួសសម័យរបស់អ្នកដល់ពេលណាទៀត Easy Accounting Software កម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធ Digital បែបថ្មីឯកទេសសម្រាប់ហាងលក់រាយគ្រប់ប្រភេទនិងស័ក្តិសមបំផុតសម្រាប់ Depot បោះដុំទំនាក់ទំនងមក Biz Advisor នៅពេលនេះដើម្បីទទួលបានព័ត៌មានលម្អិត